ក្នុងកពោប្រព័ន្ធបាគងនឹងយើងអាចទី1អនុញ្ញាតឲ្យយើងផ្ទេរលុយទៅគ្រប់ធនាគារនៅក្នុងស្រុកខ្មែរទី2អាចទៅប្រទេសថៃហើយចាយជា QR code នៅប្រទេសថៃហើយបន្ទាប់មកយើងនឹងភ្ជាប់ជាមួយនឹងឡាវហើយវៀតណាមហើយជាបានឆាប់ឆាប់ហ្នឹងហើយប្រទេសដទៃទៀតក្នុងតំបន់ការដែលយើងភ្ជាប់នេះគឺអ្នកដែលចាយបានលុះត្រាតែទី1អ្នកដែលទៅចាយនៅស្រុកគេហ្នឹងមានគណនីជាលុយរៀលបើមានជាដុល្លារទៅចាយអត់បាននេះទី2នៅពេលដែលទេសចរគេមកវិញចង់ចាយយើងតើតាអាជីវករយើងនឹងដាក់ផ្លាកទំនិញជាលុយរៀលឬក៏គិតលុយពីគេជាលុយរៀលបានគេ scan បានបើ QR code គាត់ដាក់ជាដុល្លារគេ scan អត់បាននេះអញ្ចឹងយើងជំរុញការប្រើប្រាស់ប្រាក់រៀលនឹងឲ្យកាន់តែផលបន្ថែមទៀត